អូយយញាសាច់អ្នករៀបចំចាប់គូនៅហាងមាសថាអូខេជូនតាមសំណើហើយចំពោះជំនួបនៃការប្រកួតរបស់កីឡាករពេជ្រអាទិទេពនិងកីឡាករអាហាន2បន្ទាប់ពីលោកគ្រូពេជ្រសុផាន់តើអាចនឹងមានរឿងត្រូវតាមដានជាបន្តបន្ទាប់ទៀតឬក៏យ៉ាងណាជុំវិញតើតងជាមួយនឹងកីឡាករពេជ្រអាទិទេពកូនសិស្សរបស់លោកគ្រូឆ្នើមពេជ្រសុផាន់និងកីឡាករហាន2ដែលជាដៃគូចាស់ធ្លាប់ប៉ះគ្នាមួយលើកហើយកាលនោះយើងឃើញហើយតើតងជាមួយនឹងការដែលរៀបចំលេងបែបលក្ខណៈ Foreman Marathon គឺកីឡាករពេជ្រអាទិទេពបានចាញ់ពិន្ទុកីឡាករហាន2ប៉ុន្តែបើយើងមើលអំពីសាច់វាបងប្អូនកីឡាករហាន2គាត់ឈ្នះមួយរាប់ដោយសារតែកីឡាករពេជ្រអាទិទេពនឹងគាត់ភ្លាត់ចូលមួយដៃរបស់កីឡាករហាន2អញ្ចឹងជាហេតុធ្វើឲ្យអាញាកដាលក៏បានរាប់កីឡាករពេជ្រអាទិទេពហើយបន្ទាប់ពីឡើងពីរាប់នឹងយើងឃើញហើយពេជ្រអាទិទេពគឺព្យាយាមក្នុងការដែលដេញវាយប្រមាញ់ទៅលើកីឡាករហាន2ប៉ុន្តែក្នុងលក្ខខណ្ឌបើកាលណាវាយ3ទឹកគឺมันអាចវាយដៃគូឲ្យរាប់វិញនោះទេដឹងតែចាញ់ហើយបងប្អូនពិបាកក្នុងការដែលយកជ័យជំនះណាស់ហើយណាមួយលេងបែបលក្ខណៈ Foreman Marathon ទៀតអញ្ចឹងតកតងជាមួយនឹងការដែលចាញ់របស់កីឡាករពេជ្រអាទិទេពចំពោះការដែលប្រកួតជាមួយនឹងហាន2លើកទី1នោះវាជារឿងមួយដែលគួរឲ្យសោកស្ដាយផងដែរហើយទន្ទឹមនេះផងដែរតកតងជាមួយនឹងអ្នកទាំងពីរនេះទៀតសោតក៏ចេះតែគេហៅថាវែងឆ្ងាយទៅបងប្អូនពេលវេលាដោយសារតែកីឡាករពេជ្រអាទិទេពគាត់មានបេសកកម្មជាបន្តបន្ទាប់ហើយយ៉ាងណាមិញពេជ្រអាទិទេពយើងដឹងស្រាប់ទាំងអស់គ្នាហើយបងប្អូនគាត់គឺជាម្ចាស់ខ្សែក្រវ៉ាត់ IPC ដែលប្រកួតនៅថោនយើងឃើញហើយដែលមានបេក្ខភាពចូលរួមជាច្រើនហើយយ៉ាងណាមិញវគ្គផ្ដាច់ព្រាត់គាត់ប៉ះជាមួយនឹងសិស្សរបស់រឿងសុផនជាលទ្ធផលគាត់ក្លាយទៅជាម្ចាស់ជើងឯកក្នុងប្រភេទទម្ងន់57គីឡូក្រាមគឺខ្សែក្រវ៉ាត់ IPC គុណខ្មែរហើយយ៉ាងណាមិញរាល់ថ្ងៃនេះគាត់ក៏កំពុងតែលេងខ្សែក្រវ៉ាត់នៅខាងបាយ័នផងដែរបងប្អូននៅក្នុងព្រឹត្តិការណ៍អូតអ្នកចម្បាំងគុណខ្មែរយើងឃើញហើយតើតងជាមួយនឹងពេជ្រអាទិទេព4ប្រកួតដែលជាវគ្គជំរុះនេះគឺសន្លប់ទាំង4តែម្ដងបងប្អូនអញ្ចឹងអត់ឲ្យដៃគូចាប់ទឹកទេបងប្អូនទឹក1ទឹក2ទឹក1ទឹក2ពេជ្រអាទិទេពស៊ីហើយហើយយ៉ាងណាមិញតើតងជាមួយនឹងគេហៅថាការខិតខំប្រឹងប្រែងរបស់អាទិទេពការវាយទម្រង់ក្បាច់បច្ចេកទេសកម្លាំងអីគឺយើងឃើញថាល្អខ្លាំងមែនតើហើយទន្ទឹមនឹងនេះផងដែរបន្ទាប់ពីការពីយប់មិញដែលប៉ះជាមួយនឹងកីឡាករថៃត្រឹមតែទឹកមួយនឹងពេជ្រអាទិទេពបានវាយរហូតដល់អាញាកណ្ដាលបញ្ឈប់ការប្រកួតតែម្ដងហើយសម្រាប់តើតើជាមួយនឹងកីឡាករថៃយប់មិញដែលប៉ះជាមួយនឹងពេជ្រអាទិទេពនឹងគឺសមត្ថភាពគេល្អបងប្អូនគាត់វាយនៅថៃកម្រនឹងចាញ់ណាស់ប៉ុន្តែមកប៉ះជាមួយនឹងអាទិទេពរបស់យើងយើងឃើញហើយគឺទប់អត់បានមួយទឹកនោះទេហើយយ៉ាងណាយើងក៏លេខទៅកាន់រឿងរ៉ាវថ្មីថ្មីជាបន្តបន្ទាប់ទៀតក្រោយអាទិទេពបានបំបាក់កីឡាករថៃកាលពីយប់មិញសម្រាប់ការប្រកួតក៏មានហ្វេនគឺចង់ឃើញពេជ្រអាទិទេពសងសឹកជាមួយនឹងកីឡាករហាន2ផងដែរហើយយ៉ាងណាមិញតើតងជាមួយនឹងហ្វេនគាត់បានលើកឡើងថាលោកគ្រូពេជ្រអាទិទេពល្អទៅល្អទៅហើយពេញចិត្តនឹងទម្រង់នៃការប្រកួតរបស់គាត់មួយមួយច្បាស់ច្បាស់មិនរញ៉េរញ៉ៃធ្ងន់ពោពេញទៅដោយកម្លាំងបន្ទាប់ពីចាប់ការប្រកួតដណ្ដើមខ្សែក្រវ៉ាត់អូតចង់ឃើញពេជ្រអាទិទេពដណ្ដើមខ្សែក្រវ៉ាត់ Extreme ពីហាន2បងគ្រីពីឡុតលើកមុនហ្វេនអត់ទាន់អស់ចិត្តទេអញ្ចឹងនេះគឺជាការដែលចូលខមមិនពីហ្វេនមួយរូបបងប្អូនហើយយ៉ាងណាលោកគ្រូពេជ្រសុផាន់បន្ទាប់ពីឃើញខមមិននេះលោកក៏បាន screenshot ហើយក៏បានបង្ហោះនៅលើ page ផ្លូវការរបស់លោកដោយភ្ជាប់មកជាមួយនឹងសំណេរថាមេគ្រីពីឡុតលើកមុនហ្វេនថាអត់ទាន់អស់ចិត្តនោះទេហើយទន្ទឹមនឹងនេះបន្ទាប់ពីលោកគ្រីពីឡុតបានឃើញការបង្ហោះរបស់លោកគ្រូពេជ្រសុផាន់លោកក៏បានចូលមកសៀហើយក៏បានភ្ជាប់មកជាមួយសំណេរថាជូនពរតាមសំណើលោកគ្រូពេជ្រសុផាន់អញ្ចឹងមានរឿងត្រូវតាមដានហើយបងប្អូនហើយយ៉ាងណាមិញទាសោតជំវិញតើតងជាមួយនឹងអ្នកទាំងពីរយើងឃើញហើយសម្រាប់កីឡាករពេជ្រអាទិទេពបាននឹងកំពុងតែឡើងជើងខ្លាំងហើយអាចនិយាយខ្លីថាក្នុងប្រភេទទម្ងន់57គីឡូក្រាមនេះគឺពេជ្រអាទិទេពគាត់ស៊ុះលឿនខ្លាំងមែនទែនតើតងជាមួយនឹងការដែលគាត់បានខិតខំប្រឹងប្រែងហើយដោយដែលលោកគ្រូពេជ្រសុផាន់លោកបានលើកឡើងអញ្ចឹងពេជ្រអាទិទេពបើសិនជាគាត់ស្ដាប់គ្រូគាត់ឲ្យតម្លៃទៅលើការដែលវឹកហាត់គាត់គោរពវិន័យអនាគតគឺមិនធម្មតានោះទេគាត់នឹងក្លាយទៅជាលំដាប់ A ក្នុងប្រភេទទម្ងន់57គីឡូក្រាមនឹងឯងសំខាន់ឲ្យតែគាត់ដាក់ចិត្តដាក់កាយបងប្អូនហើយយ៉ាងណាមិញទៀតសោត ជុំវិញតតងជាមួយនឹងហាន2 យើងឃើញហើយ តតងជាមួយនឹងការប្រកួតរបស់គាត់ គាត់នៅថេតែដដែលទេ។ ហើយយ៉ាងណា បើសិនជាក្នុងលក្ខខណ្ឌប៉ះជាមួយនឹងពេជ្រអាទិទេពក្នុងកំឡុងពេលនេះ អេដមីនគិតថាហាន2ពិបាកក្នុងការដែលយកឈ្នះអាទិទេពណាបងប្អូន។ មិនមែនថាឃើញអាទិទេពឡើងយើងកាន់ជើងអាទិទេពទេ ប៉ុន្តែយើងមើលជាក់ស្ដែងផងដែរ ដោយការពីលើកមុនយើងឃើញហើយ តើតងជាមួយនឹងហាន2 គឺគាត់ឈ្នះតែមួយរាប់ទេ។ បើយើងមើលអំពីសាច់វាយជាក់ស្ដែង គឺពេជ្រអាទិទេពគាត់ធ្វើបានល្អ ប៉ុន្តែចាយដនអីបងប្អូន មួយដៃរាប់ហ្នឹងគឺអាចនិយាយបានថាចប់សពគ្រប់តែម្ដង។ ដូច្នេះចំពោះ admin ក៏មានតែប៉ុណ្្នឹងដែរ ហើយយើងចាំតាមដានជាបន្តបន្តទៀត អ្វីអ្វីអាចនិយាយបានខ្លះអាភ្លើងឃីវហើយបងប្អូន ដោយឡែកនៅរងចាំតែគេហៅថាបេសកម្មរបស់ពេជ្រអតិទេពត្រូវបានបញ្ចប់នៅប៉ុស្តិ៍បាយ័ន ដោយសារតែជាការដែលប្រកួតវិលជុំដណ្ដើមខ្សែក្រវ៉ាត់ ហើយតើតងជាមួយនឹងភាគរយរបស់អតិទេពក៏កាន់តែខ្ពស់ដែរបងប្អូន។ យើងឃើញជាក់ស្ដែងទាំងអស់គ្នាហើយ គាត់អាចនឹងជាបេក្ខភាពមួយរូបឡើងទៅវគ្គផ្ដាច់ព្រាត់ ដោយសារតែ4ប្រកួតកន្លងមកនេះ គឺគាត់ស៊ីសន្លប់ទាំងអស់។ ហើយចំពោះបេក្ខភាពមួយរូបទៀតគឺវ៉ាន់វឿនបងប្អូន វ៉ាន់វឿនក៏គាត់ធ្វើបានល្អដូចគ្នា។ អញ្ចឹងអ្នកទាំងពីរអាចនឹងឡើងទៅប៉ះគ្នានៅវគ្គផ្ដាច់ព្រាត់ ចំពោះការដែលដណ្ដើមខ្សែក្រវ៉ាត់អូតអ្នកចម្បាំងគុណខ្មែរ នៅក្នុងព្រឹត្តិការណ៍អូតអ្នកចម្បាំងដែលរៀបចំពីខាងស្ថានីយ៍ទូរទស្សន៍បាយ័ននឹងឯង។ ដូច្នេះ admin មានប៉ុណ្ណឹងហើយ បងប្អូនគិតយ៉ាងណា បើហាន់2ប៉ះជាមួយនឹងពេជ្រអតិទេពជាលើកទី2 ហើយជាការសងសឹករបស់ពេជ្រអតិទេពផងដែរ បងប្អូនគិតថាអតិទេពអាចសងសឹកហាន់2បានដែរឬក៏យ៉ាងណា? ហើយបើការប្រកួតនោះទៀតសោត ដាក់ខ្សែក្រវ៉ាត់ឲ្យដណ្ដើមទៀត រឹតតែក៏ក្រើករឹតតែផ្ទុះឲ្យបងប្អូន កម្មវិធី admin ហ៊ាននិយាយអញ្ចឹងតែម្ដង។ អញ្ចឹងបងប្អូនកុំភ្លេចចូលរួមខមមិនបញ្ចេញជាមតិយោបល់ម្នាក់មួយ។ ជាចុងក្រោយសូមជម្រាបលា។